រាជការជនជាទីគោរពងាកមកចាប់អារម្មណ៍ជាមួយនឹងបទ VPN អន្តរជាតិថ្មីមួយថាតើបើអារ៉ាប៊ីសាអូឌីតមិនព្រមបារ៉ែនក៏មិនហ៊ានចងសម្ព័ន្ធមេត្រីភាពជាមួយអ៊ីស្រាអែលដែរឬក៏យ៉ាងណាដូច្នេះដើម្បីលំអិតពាក់ព័ន្ធនឹងរឿងនេះជាបន្តសូមអញ្ជើញអស់លោកអ្នកទទួលជ្រាបជាមួយនឹងខ្លឹមសារទាំងស្រុងដូចតទៅពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលអេមីរ៉ាត់អារ៉ាប់រួមនិងបារ៉ែនដែលនឹងជួបតំណែងទំនងការទូតពាណិជ្ជកម្មនិងតំណែងទំនងលើវិស័យដទៃទៀតរវាងប្រទេសទាំងបីត្រូវបានគេរំពឹងថានឹងប្រព្រឹត្តទៅក្នុងទីក្រុង Washington សហរដ្ឋអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះមកនៅ Washington ទាំងអេមីរ៉ាត់អារ៉ាប់រួមនិងបារ៉ែនបានអះអាងដូចគ្នាថាការសម្រេចចិត្តឈានដល់កិច្ចព្រមព្រៀងនេះគឺដើម្បីបុព្វហេតុសន្តិភាពសម្រាប់ប៉ាឡេស្ទីននិងបញ្ឈប់ការធ្វើអាណានិគមក៏ដូចជាកាត់យកទឹកដីប៉ាឡេស្ទីនក្នុងតំបន់ West Bank ពីសំណាក់អ៊ីស្រាអែលព្រមទាំងប្រមូលកម្លាំងប្រឆាំងនឹងឥទ្ធិពលអ៊ីរ៉ង់នៅក្នុងតំបន់មជ្ឈមបូព៌ាក៏ប៉ុន្តែប៉ាឡេស្ទីនបានចាត់ទុកថាកិច្ចព្រមព្រៀងជាមួយអ៊ីស្រាអែលគឺជាទង្វើលួចចាក់ពួកគេពីក្រៅខ្នងខណៈទូគីនិងអ៊ីរ៉ង់ចេញមកថ្កោលទោសដោយព្រមានចាំចាំថាចំនួននឹងផ្ទុះឡើងហើយនឹងបំផ្លាញដល់បុព្វហេតុសន្តិភាពពិតប្រាកដសម្រាប់ប៉ាឡេស្ទីនតែប៉ុណ្ណោះតើតុងនឹងសំណួរថាបញ្ឈប់ការកាត់យកដីប៉ាឡេស្ទីនក្នុងតំបន់ West Bank ដូចគ្នាទៅនឹងអេមីរ៉ាត់អារ៉ាប់រួមបារ៉ែនបានបញ្ជាក់ថាការឈានដល់កិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ីស្រាអែលគឺធ្វើឡើងដើម្បីបុព្វហេតុសន្តិភាពសម្រាប់ប៉ាឡេស្ទីននិងបញ្ឈប់ការធ្វើអាណានិគមក៏ដូចជាកាត់យកទឹកដីប៉ាឡេស្ទីនក្នុងតំបន់ West Bank ពីសំណាក់អ៊ីស្រាអែលបើតាមលោក Hada Saskhan ជានាយកអង្គការ Americans for Peace Now ការធ្វើឲ្យទំនាក់ទំនងរវាងអ៊ីស្រាអែលនឹងពិភពអារ៉ាប់ត្រឡប់ទៅរកភាពប្រក្រតីវាគឺជារឿងគួរឲ្យស្វាគមន៍ប៉ុន្តែវាមិនមែនជាមជ្ឈបាយដែលធ្វើឲ្យអណានិគមនិងចំនួនជាមួយប៉ាឡេស្ទីនមានភាពប្រក្រតីនោះទេជាឧទាហរណ៍ជាក់ស្ដែងក្រោយឈានដល់កិច្ចព្រមព្រៀងសន្តិភាពនឹងគ្នាព្រះអង្គម្ចាស់រាជទយាទអារ៉ាប់រួមមូហាម៉ាត់ប៊ីនហ្សៃឃីតអាល់ណាហ៊ីយ៉ានបានអះអាងថាអ៊ីស្រាអែលបានយល់បញ្ឈប់ការកាត់យកទឹកដីប៉ាឡេស្ទីនក្នុងតំបន់ West Bank ប៉ុន្តែនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Netanyahu បានប្រើពាក្យត្រឹមពាក្យផ្អាក់សិនតែប៉ុណ្ណោះពលគឺគោលនយោបាយកាត់យកដីឬបញ្ជូនជនជាតិអ៊ីស្រាអែលឲ្យទៅរស់នៅលើទឹកដីប៉ាឡេស្ទីននៅតែមាននៅលើតុកដដែលហើយតែសំខាន់នោះគឺថាมันមានការបញ្ជាក់ឲ្យបានច្បាស់ណាមួយថាតើអ៊ីស្រាអែលយល់ព្រមដកកងទ័ពរបស់ខ្លួនចេញពីទឹកដីប៉ាឡេស្ទីនឬក៏យ៉ាងណានោះទេតើតុងនឹងសំណួរមួយទៀតថាសត្រូវរួមនឹងប្រយ័ត្នតខ្លួនបើតាមលោកមូអ៊ីនរ៉ាប់បានីជាសហនិពន្ធនយោបាយនៃសាព័ត៌មានចាដាលីយ៉ាប្រទេសបារ៉ែនយល់ព្រមឈានដល់កិច្ចព្រមព្រៀងជាមួយអ៊ីស្រាអែលក្រោមការសម្របសម្រួលរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ដ្រាំគឺដោយសារតែពួកគេយល់ថាអ៊ីរ៉ង់គឺជាសត្រូវរួមលោករ៉ាប់បានីបានបញ្ជាក់ដូច្នេះថាសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបាននឹងកំពុងធ្វើយុទ្ធនាការរួមគ្នាដើម្បីលុបចោលបញ្ហាប៉ាឡេស្ទីនចេញពីឆាកអន្តរជាតិនិងនៅក្នុងតំបន់ហើយប្រែក្លាយពីចំនួនរវាងអារ៉ាប់និងអ៊ីស្រាអែលឲ្យទៅជាចំនួនរវាងអ៊ីរ៉ង់និងអារ៉ាប់វិញអ្នកជំនាញរូបនេះបានថែមថាខណៈតំបន់មជ្ឈមបូព៌ានៅតែបន្តចលាចលហើយឥទ្ធិពលស៊ីអ៊ីតអ៊ីរ៉ង់កាន់តែរីកធំឡើងដូចជានៅយេម៉ែនសេរីនិងលីបង់ជាដើមបារ៉ែនរួមទាំង
ាំងប្រទេសអារ៉ាប់ដទៃគឺចាំបាច់ត្រូវការព័ត៌មានសម្ងាត់ពីសកម្មភាពរបស់អ៊ីរ៉ង់ហើយអ្នកដែលចែករំលែកព័ត៌មានសម្ងាត់ទាំងនេះបានគឺសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលដែលពាក់ព័ន្ធនឹងការសម្ដែងចិត្តចងសម្ព័ន្ធមេត្រីភាពជាមួយអ៊ីស្រាអែលនេះដែរលោករ៉ាបានីបានអះអាងថាបដិវត្តអារ៉ាប់កាលពីឆ្នាំ2011ក៏ជាមូលហេតុនៅពីក្រោយការសម្ដែងចិត្តរបស់បារ៉ែនផងដែរក្នុងន័យនេះបារ៉ែនចង់បានសម្ព័ន្ធភាពថ្មីមួយនឹងក្នុងបង្អែកដូចជាសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលដើម្បីជួយខ្លួនទប់ស្កាត់បដិវត្តផ្ដួលរំលំរបបប្រជានិយមកុំឲ្យផ្ទុះឡើងជាថ្មីម្ដងទៀតដោយកាលពីឆ្នាំ2021តទៅនឹងអធិបតីអារ៉ាប៊ីសាអូឌីតលោកស្រី Christine Fontenros ជាអតីតមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់លោក Donald Trump បាននិយាយថាបើគ្មានការយល់ព្រមពីអារ៉ាប៊ីសាអូឌីតបារ៉ែនក៏មិនហ៊ានសម្រេចចិត្តឈានដល់កិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ីស្រាអែលនោះដែរអធិបតីរបស់អារ៉ាប៊ីសាអូឌីតបានកើនឡើងត្រឹតតែខ្លាំងក្រោយទីក្រុងរីយ៉ាដបានបញ្ជូនកងទ័ពឲ្យទៅជួយរដ្ឋាភិបាលបារ៉ែនទប់ស្កាត់និងអង្ក្រាបតនពេលវេលានៅបាតកម្មតវ៉ារបស់ក្រុមប្រឆាំងរដ្ឋាភិបាលដែលភាគច្រើនជាអ្នកកាន់និកាយស៊ីអ៊ីតគ្រប់គ្រងដោយអ៊ីរ៉ង់កំឡុងផ្ទុះបដិវត្តអារ៉ាប់កាលពីឆ្នាំ2011កន្លងទៅលោកស្រីបានលើកឡើងដូចនេះថាបារ៉ែនមិនអាចសម្រេចចិត្តខាងគោលនយោបាយការបរទេសដែលគ្មានការអនុញ្ញាតពីអារ៉ាប៊ីសាអូឌីតនោះទេតែខ្ញុំគិតថាអារ៉ាប៊ីសាអូឌីតនឹងមិនភ្ជាប់ទំនាក់ទំនងជាមួយអ៊ីស្រាអែលឡើយក្នុងពេលបច្ចុប្បន្នរហូតដល់ព្រះអង្គម្ចាស់រាជទយាទមូហាម៉ាត់បិនសាម៉ាន់ឡើងគ្រងរាជសម្បត្តិបន្តពីព្រះរាជបិតាគឺព្រះចៅសាម៉ាន់ជាផ្លកាក៏បញ្ជាក់ថាមកទល់នឹងបច្ចុប្បន្នមានប្រទេសអារ៉ាប់ចំនួន4ហើយដែលទទួលស្គាល់អ៊ីស្រាអែលក្នុងនោះរួមមានអេហ្ស៊ីបយ៉ូដានីអេមីរ៉ាត់អារ៉ាប់រួមនិងបារ៉ែនខណៈអូម៉ង់ជាប្រទេសបន្ទាប់ត្រូវបានគេរំពឹងថាអាចនឹងដើរតាមគន្លងមួយនេះចំណែកឯអារ៉ាប៊ីសាអូឌីតនៅតែរក្សាភាពស្ងៀមស្ងាត់ដោយមិនជំទាស់ហើយក៏មិនគាំទ្រការភ្ជាប់ទំនាក់ទំនងជាមួយអ៊ីស្រាអែលដែរគោលជំហរបែបនេះត្រូវបានអ្នកជំនាញខ្លះដូចជាលោកស្រី Fontenros យល់ថាព្រះអង្គម្ចាស់ Mohammad bin Salman ចង់ភ្ជាប់ទំនាក់ទំនងនឹងអ៊ីស្រាអែលដែរតែបិតារបស់ទ្រង់គឺព្រះចៅ Salmanមិនជុលព្រមរហូតដល់តែមានដំណោះស្រាយសន្តិភាពពេញលេញសម្រាប់ប៉ាឡេស្ទីនជំនន់សិន